ចាសសូមស្វាគមន៍មកកាន់ Channel Cambodia Freedom ចាសថ្ងៃនេះផងដែរ Channel link ខ្ញុំសូមលើកយកអត្ថបទព័ត៌មានថ្មីមួយមកជម្រាបជូនទៅកាន់បងប្អូនប្រិយមិត្តទាំងអស់គ្នាសម្រាប់នឹងទស្សនាផងដែរចាសដែលអត្ថបទព័ត៌មាននេះដែរគឺមានចំណងជើងថាបន្ទាប់ពីឆ្លោះគ្នាហើយបាយជាឃើញស្វាមីរបស់មូលីកាបង្ហោះបែបនេះទៅវិញចាកាលពីប៉ុន្មានថ្ងៃមុនបានផ្ទុះរឿងរ៉ាវដ៏កក្រើកមួយអំពីជីវិតគ្រួសាររបស់អតីតតារាចម្រៀងស្រីមូលីកាបានបង្ហោះប្រកាសលែងលះគ្នាលើ page Facebook ផ្ទាល់ខ្លួនធ្វើឲ្យមហាជនភ្ញាក់ផ្អើលជាខ្លាំងចាយ៉ាងណាមិញដូចពាក្យចាស់ពោលថាក្រោយមេឃចាសំទុកក្រោយភ្លៀងមេឃស្រឡះទីបំផុតមូលីកានិងស្វាមីបានព្យាយាមរកដំណោះស្រាយរហូតត្រូវគ្នាវិញថែមទាំងកាន់តែមានភាពផ្អែមល្ហែមខ្លាំងជាងមុនទៅទៀតជាស្ដែងការពីប៉ុន្មានម៉ោងមុននេះស្វាមីរបស់តារារូបនេះបានដាក់ cover រូបថតមង្គលការរវាងនាងនិងរូបលោកថែមទាំងបង្ហោះរូបភាពស្និទ្ធស្នាលនឹងគ្នាក្នុងស្នាមញញឹមស្រស់ថ្លាមួយទៅគួរឲ្យច្រណែនណាស់ចាដែលឡាយក្រោយពីឃើញបែបនេះហើយធ្វើឲ្យแฟนៗចាទាំងអស់មានអារម្មណ៍រំភើបចំនួនដែលមូលីកាត្រូវបានស្វាមីតាមជាប់បែបនេះចាចាក់តតងនឹងអត្ថបទព័ត៌មានដែលបានជម្រាបជូនបងប្អូននៅពេលនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្្នឹងចាសសូមអរគុណរកការតាមដានស្ដាប់និងទស្សនារបស់ប្រិមិត្តពុកម៉ែបងប្អូនផងដែរចាសជាចុងបញ្ចប់សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel link ខ្ញុំផងដែរចាសសូមអរគុណសូមគោរពលា